អូនេះបងប្អូនបងប្អូននេះសិតកជោសិតកជោនេះដោះអូច្រើនណាស់មើលឲ្យច្បាស់ច្រើនណាស់នេះពេញខ្សែវានេះនេះនេះអូនេះនេះធម្មជាតិនេះនេះនេះពេញនេះអូនេះនេះនេះតាពាកមុខនេះពុកមាត់សមុំនេះអូកែរ៉ូណាស់កែរ៉ូសតណាស់នេះតានេះនិយាយពីជំនាញមិនព្រៃណាម៉ាំម៉ាំព្រៃណាអូមើលចោះនេះអូមើលមកវាលនេះច្រើនណាស់បងប្អូនអីធម្មជាតិសុទ្ធសាធនេះអត់មានក្លែងក្លាយទេអូនោះនោះអានោះទឹមកំពុំហ៎អានោះកំពុំទៅនោះអូច្រើនណាស់ដកហើយណោដកហើយបងប្អូនគ្រូអើយលោកគ្រូគ្រូដកនោះនោះតាតាតាមួយនោះនិយាយពីកាច់ជំនាញសតអូនេះនោះនេះទៀតនេះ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 អូមើលពេញអូអូណែពុំតកពុំពុំល្អអូមកអានោះក្បាលស្រួចដកគេហើយឡាគេដកអស់តអូបានហើយភ្នែកហើយបងប្អូនខ្លាចគេដកយកផងខ្ញុំអស់ខ្ញុំដកគេហើយ